សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមក unboxing boxing អីគេលើខ្ញុំថែបលើអីអត់ប្រអប់ថ្មីរបស់ Coffee Shake and I អូខ្ញុំចង់បើកខ្លាំងណាស់អ្នកនរគ្នាតោះចាំឲ្យខាត់ពេលវេលាយូរខ្ញុំបើកមើលទាំងអស់គ្នា1 2 3អូច្រើនម៉េះឈប់អូអានេះ6កញ្ចប់អញ្ចឹងបានន័យថាអឺវាមាន5រសជាតិចា6នេះមាន5រសជាតិមានអឺមច្ឆាមានសូកូឡាមានអឺទឹកដោះគោផ្អែមមានម៉ូកាហើយនិងបន្ថយជាតិផ្អែមហើយនេះគេអូអានេះ3កញ្ចប់បន្ថែមដបមួយអញ្ចឹងខ្ញុំទុកវាសិនយើងមកមើលជាមួយនេះវិញអា6កញ្ចប់នេះណាអូអ្នកគ្នាអានេះស្រួលមែនតើនេះខ្ញុំគិតថាអា6កញ្ចប់នេះសម្រាប់អ្នកដែលគាត់ចង់ទិញ Shake and I ដែលតិចជាងមុនហើយស្រួលយកតាមខ្លួនណាអាចសាកជាមួយនឹងអា6កញ្ចប់នេះបានខ្ញុំបើកមើលសិនអូ6កញ្ចប់អ្នកគ្នាក្នុងហ្នឹងចឹងវាតិចជាងមុនស្រួលយកតាមខ្លួនដាក់ក្នុងកតាបដើរលេងអីស្រួលហ្មងហើយវាចំណេញ space ភាសាវាប្រអប់វាទូចអូយនេះមកកញ្ចប់ទៀត6 OK ចឹងខ្ញុំអាចមកទេនឹងជាមួយបានហើយភាសានេះវាដូចគ្នាអញ្ចឹងណាចឹងតែអីដែលសំខាន់ដល់គ្នាខ្ញុំចង់សាកបើកអានេះគឺថានេះ special ខ្លាំងហ្មងឃើញអត់អូយប្រអប់គេស្អាតហ្មងខ្ញុំនិយាយមែនអូខ្ញុំមិញខ្ញុំភ្លេចមើលក្នុងប្រអប់គេទាំងអស់គេមានអានេះណ៎គ្នាឃើញអត់អូយគេបង្ហាញពីអរិយធម៌ខ្មែរអូយណ៎គ្នាមានដើមត្នោតមានចាប៉ីដងវែងមានកម្មាមានផ្ការំដួលអូយតាអង្គរវត្តមានស៊ីក្លូហើយប្រអប់គេនេះស្អាតខ្លាំងណ៎គ្នា premium ហ្មងណា OK មើលដបអូអ្នកនរគ្នាដបនេះគឺមាន BPA free អញ្ចឹងសុវត្ថិភាពមែនតើអាចដាក់តាំងតែក្តៅបានដែរអូយលយខ្លាំងណាតោះកុំឲ្យខាត់ពេកយើងបើកមើលខាងក្នុងទាំងអស់គ្នាអូខ្ញុំចង់មើលដបនឹងខ្លាំងណាដបនឹងមិនដែរអើយអូដបគេខ្ជូតមែនដបគេខ្ជូតខ្លាំងอ่ะអូយអ្នកនរគ្នាវាទូចល្មមស្រួលកាន់ណាហើយជាពិសេសនេះមានដៃយួរអញ្ចឹងអាចយកតាមខ្លួនណាទៅណាក៏បានដែរនេះដាក់លើឡានដើរអីដើរផ្សារដើរអីអូយដើរលេងអីត្រូវហ្មងអូដល់គ្នាខ្ញុំភ្លេចមើលនៅក្នុងនោះមាន3រសជាតិផ្សេងគ្នាអូយលយមែនមានអារម្មណ៍ថាដូចបន្លាញបោកចឹងណាអត់ដឹងថាក្នុងនោះមាន flavor អីអូយលយខ្លាំងណាដបគេនេះអូយអូយនៅកន្លែងនេះគេមានបង្ហាញអំពីក្រិតនៃការឆុងដូចគ្នាប៉ុន្តែអ្នកគ្នាខ្ញុំចាប់អារម្មណ៍ថាគេមានជាប្រភេទអឺផ្កាអូអានេះផ្កាភ្ញីអ្នកគ្នាស្គាល់អត់លយម៉េះចាំមានថាក្រោយគេនេះគេចេញមក premium ហ្មងណាបង្ហាញអំពីអរិយធម៌ខ្មែរច្រើនមែនតើអ្នកគ្នាអូយមកខ្ញុំសិនខ្ញុំបានអានេះដូចបន្លាញ់បុកចាខ្ញុំបានជាមួយនឹងម៉ាឆាខ្ញុំបានជាមួយនឹងសូកូឡាហើយខ្ញុំបានជាមួយនឹងអឺបន្ថយជាតិផ្អែមអូយអានេះខ្ញុំគិតថាស្រួលមែនតើសម្រាប់អ្នកដែលគាត់អត់ដែរញ៉ាំ Coffee Shake ឯងពីមុនមកហើយគាត់ចង់សាកអាចសាកជាមួយនឹងអា3កញ្ចប់បន្ថែមដបមួយនេះបានដោយសារអីនៅក្នុងនោះវាមាន3រសជាតិផ្សេងគ្នាអញ្ចឹងយើងទិញទៅយើងចំណេញអញ្ចឹងមានថាយើងអាចសាកបានទាំង3រសជាតិហ្មងអូយលយខ្លាំងណាស់ប៉ុន្តែអ្នកនរគ្នាខ្ញុំគិតថាអញ្ចឹងបើសិនជាទិញអានេះយើងបានដបមួយឯងត្រូវអត់ចឹងអ្នកនរគ្នាអាចសាកជាមួយនឹងអា refill នេះបានអា refill នេះមានន័យថាយើងមានដបហើយអញ្ចឹងយើងទៅទិញអានេះមកអញ្ចឹង3រសជាតិនេះអ្នកនរគ្នាគិតថារសជាតិណាជា favorite អីចឹងទៅទិញអាហ្នឹងទៅយើងយកអា6នេះទៅអូយខ្ញុំគិតថាស្រួលមែនតើហើយវាដោយសារអីវាតិចហើយវាស្រួលយកតាមខ្លួនទៀតអ្នកនរគ្នាអញ្ចឹងកុំភ្លេចសាកជាមួយនឹងប្រអប់ថ្មីរបស់ Coffee Shake ណែអ្នកគ្នាអ្នកគ្នាដោយសារអីប្រអប់នឹងស្អាតខ្លាំងហើយមានអារម្មណ៍ថាចេញមក premium ហ្មងអញ្ចឹងកុំភ្លេចសាកទាំងអស់គ្នាអរគុណច្រើន។